្រប់ស្វាយចន្ទីនិងស្ដេចដីផ្ដល់សារៈប្រយោជន៍អ្វីខ្លះនេះគឺជាសំណួរមួយបាទអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់ឮនិងស្គាល់នៅប្រភេទក្របធនជាតិប្រភេទនេះហើយវាក៏មានដាំនៅក្នុងប្រទេសយើងផងដែរប៉ុន្តែអ្នកប្រហែលជាមិនបានដឹងច្បាស់អំពីអត្ថប្រយោជន៍វាពិតប្រាកដនៅឡើយនោះទេជាការពិតណាស់ក្របស្វាយចន្ទីដែលប្រភេទក្របដែលសម្បូរទៅដោយជាតិដែកនិងសារធាតុជំរុញដល់រាងកាយរបស់អ្នកឲ្យមានថាមពលខ្លាំងនោះការបរិភោគនៅក្របស្វាយចន្ទីប្រមាណជាង50ក្រាមឬ25គ្រាប់វាអាចជួយឲ្យសរីរកាយរបស់អ្នក 1/4 នៅតម្រូវការជាតិដែកជាប្រចាំម្យ៉ាងទៀតវាក៏មានផ្ទុកនៅជាតិសង្កសីដែលដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយការពារនៅប្រព័ន្ធក្នុងរាងកាយរបស់អ្នកបានយ៉ាងល្អផងដែរចំណែកឯសណ្ដែកដីវិញក៏មានផ្ទុកនៅពពួកហ្វូឡាតដែលអាចជួយបំពេញរាងកាយរបស់អ្នកបន្ថែមនៅពេលដែលរាងកាយខ្វះជាតិដែកខ្វះខាតជាតិនោះម្យ៉ាងវិញទៀតវាក៏បានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយឲ្យសរសៃឈាមរបស់អ្នកមានដំណើរការនិងជៀសឆ្ងាយពីបញ្ហាតាក់ទងនិងបញ្ហាបេះដូងទៀតផង។